បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងបាទតាមរយៈបណ្ដាសង្គម YouTube កាលពេលនេះនិងវត្តតឡំមកជប់គ្នាសារជាថ្មីទៀតហើយជាមួយនឹង Channel មរៀមយូរបស់ខ្ញុំបាទក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថានៅក្មេងក្មេងប៉ិតតែច្បាស់លាស់ស្រឡាញ់គ្នា3ឆ្នាំសម្រាប់ចាត់កាន់ដៃគ្នាភ្ជាប់ពាក្យស្រ័យចងល់ចាស់ចាស់ថាបាទម៉ែបងប្អូនប្រិមត្តអរគ្នាសូមជួយចេះសៀម្នាក់មួយបាទ Subscribe ពាក្យជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្ដាប់ជាមួយខ្ញុំបាទដូចតទៅនេះចេះស្ដាយយងតាមគណនី Facebook ឈ្មោះតង់តង់មុននឹងពួកខ្ញុំសម្រេចចិត្តថាភ្ជាប់ពាក្យនឹងមែនស្រឡាញ់គ្នា2-3ខែទេពួកខ្ញុំស្រឡាញ់គ្នាចិត្ត3ឆ្នាំហើយអ្នកសាររូបខ្ញុំថ្ងៃភ្ជាប់ពាក្យម្នាក់ថាពួកខ្ញុំនៅក្មេងៗណាស់រកលុយមកពីណាលឿនម៉េះហើយអ្នកខ្លះទៀតថាវ័យកំពុងសិក្សានៅមានច្រើនទៀតខ្ញុំចង់សួរអ្នកដែលថាឲ្យខ្ញុំវិញតើអ្នកមានដឹងពីអាយុរបស់ពួកខ្ញុំហើយឬនៅតើអ្នកមានដឹងថាពួកខ្ញុំមានចំណូលប៉ុនសន្តោចំណូលប៉ុនណាហើយសល់អ្វីខ្លះហើយមានសុំលុយពីអ្នកមានកូនចាយដែរទេអ្នកដែលថាពួកខ្ញុំមួយចំនួននឹងស្រួលមិនស្រួលនឹងគ្មានការងារច្បាស់លាស់ផងចំណូលនឹងចំណាយក៏មិនច្បាស់ផងមើលទៅថាមិនចង់ផុសទេតែឃើញច្រើនពេកបាទបងម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទគឺតាក់ទងជាមួយគូស្នេហ៍មួយគូដោយមានការបាទផុសនៅក្នុងបណ្ដាញសង្គម Facebook បាទមានការចែកវែកគ្នាបាទក៏មានក្តីឈ្មោះតង់តង់ធ្វើការបាទផុសផ្លែផ្កាឲ្យវិញតែម្ដងបាទជាចុងចំនៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នែលរបស់ខ្ញុំបាទរាល់កំហុសកុសឆ្គងទាំងឡាយឬក៏មានពាក្យលើលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងសូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណសូមជម្រាបលា